បងនិយាយពីក្លិនក្អូបវិញគឺក្អូបឡើងសន្ទុនបើហៅបងប្អូនអ្នកដែលគាត់ចង់បានជាមួយនឹងเซរ៉ូមលាបសហ្នឹងហើយប្រើជាមួយនឹងเซរ៉ូមនេះគឺគាត់ចិត្តទេពេលដែលយើងលាបទៅលើសក់សក់ឡើងសន្ទុនរលោងហ្មងហើយជួយព្យាបាលបញ្ហាសក់ស្ងួតបែកចុងសម្រាប់បងប្អូនដែលសក់ទៅមានតម្រងណាបងប្អូនប្រើเซរ៉ូមនេះល្អមែនតើហើយវាជួយធ្វើឲ្យសក់យើងកាន់តែរឹងមាំវាអត់សូវដៃជួយធ្វើឲ្យសក់យើងកាន់តែរលាស់រលោងជាងមុនហើយបងនិយាយពីក្លិនវិញក្អូបសន្ទុនណាបងប្អូនប្រើហើយគឺពេញចិត្តតែម្ដងឈុត vitamin op ហើយនិងសបੂកកហើយដូចកន្លែងព្រួយអ្នកជំងឺចង្អល់ហ្នឹងគឺព្រៃលាបបន្ទន់សក់ដែលជួយព្យាបាលសក់ស្ងួតបៃចង់ឲ្យធ្វើឲ្យសក់យើងមានតំនឹងជាពិសេសហ្នឹងគឺជួយធ្វើឲ្យសក់យើងកាន់តឹងមាំបើនិយាយពីក្លិនវិញគឺក្អូបសុទុនមែនតែនប្រើម្ដងហ្នឹងគឺមិនឆ្នាំជាងមិនអស់ទេបងប្អូន ដោះបន្ទាប់នឹងគឺជាទឹកបាញ់មនោសក់ដែលអ្នកដែលមានបញ្ហាជ្រុះសក់នឹងគឺត្រូវការវាខ្លាំងបំផុតចា៎ពេលដែលបងប្អូនបាញ់ទៅគឺដោះកូនសក់មកច្រើនការពារកុំឲ្យសក់យើងឡើងប្រេងរមាស់ហើយបាញ់ទៅទៅជាស្បែកស្បាយក្បាលល្អណាបងប្អូនដោះបន្ទាប់នឹងគឺជាវីតាមីនអបសក់ដែលជួយធ្វើឲ្យសក់យើងរលាស់រលងហើយនឹងជួយបំពេញសរសៃសក់យើងឲ្យកាន់តែភ្លឺរលោងជាពិសេសនឹងគឺជួយការពារសក់យើងឲ្យកាន់តែរងមាំជាងមុន បាន adopt ថ្នាំនេះវិញគឺជាសាប៊ូកក់ដែលព្យាបាលបញ្ហាសក់សក់បងប្អូនតែមានបញ្ហាជ្រុះច្រើនឯងបងប្អូនកក់សាប៊ូនឹងគឺល្អមែនតើចា៎វាជួយកាត់បរធយសក់ជ្រុះហើយជាពិសេសនឹងគឺបញ្ហាអង្កែតែម្ដងអ្នកដែលមានបញ្ហាកែខ្លាំងណាបងប្អូនកក់តែពី៣ដងគឺអស់តែម្ដងហើយរមាស់ស្បែកក្បាលនឹងក៏ប្រកែកទៀតជាពិសេសគឺសក់ឡើងប្រេងបងប្អូនអ្នកមានបញ្ហាឡើងប្រេងឯងហ្នឹងគឺកក់ទៅគឺត្រូវមែនតើចា៎